ថ្ងៃធ្វើការទៅរវល់ហើយអាថ្ងៃសៅរ៍អាទិត្យនេះរវល់ជាងថ្ងៃធ្វើការទៀតវីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញអំពីអីវ៉ាន់ដែលខ្ញុំដើរទិញសម្រាប់ប្រើប្រាស់រយៈពេលមួយអាទិត្យដោយចំណាយលុយអស់20ម៉ឺនរៀលវីដេអូប្រភេទនេះហើយខ្ញុំចង់ធ្វើយូរហើយនិយាយទៅអឺតែដោយសារចេះតែខ្ជិលណាមួយយើងមកពិសាទៅ hip hop យើងអឺហើយរៀបចំលាងសាច់លាងអីទៀតអញ្ចឹងនៅថតនៅអីទៀតមិនដឹងស្មានណាហើយប៉ុន្តែថ្ងៃនេះជំនះខ្លួនឯងត្រូវថតវីដេអូនឹងឲ្យបានជាទូទៅផ្ទះខ្ញុំទម្លាប់ដើរផ្សាររៀងរាល់ថ្ងៃសៅរ៍ហើយថ្ងៃសៅរ៍ហ្នឹងយើងទៅទិញត្រៀមសម្រាប់ញ៉ាំមួយអាទិត្យហ្មងហើយពេលមកពីផ្សារវិញខ្ញុំតែងតែអឺរៀបចំលាងសាច់ហើយហាន់ទុកដាក់ប្រអប់ប្រអប់សម្រាប់ត្រៀមថ្ងៃថ្ងៃចូលធ្វើការវិញអញ្ចឹងណាឥឡូវមកមើលផ្លែកបន្លែនិងគ្រឿងជិបចប់ខ្ញុំមានលតសម្រាប់ធ្វើលតស៊ុបឲ្យកូនញ៉ាំហើយមានប្រហិតត្រីមានជាល្ពៅមានជាត្រកួនទុកស្លម្ជូរហើយល្ពៅទុកឆាអញ្ចឹងទៅនេះមានស្ងោរស្ពៃទុកហ្នឹងហើយហើយមាននឹងប្រភេទបន្លែតិចតួចដែលយើងមិនទាន់ដឹងថាយើងនឹងត្រូវធ្វើម្ហូបអីទេហើយមីនឹងទុកធ្វើមីស៊ុបហើយនេះលេខ1ហ្មងគឺក្តាមប្រៃហើយមានមកប្រអប់ໄວហ្នឹងគឺជាខ្ទឹមដែលគេថែមហើយនៅមានពងទា10គ្រាប់ហើយខ្ញុំក៏ឆ្លៀតទិញមានខ្មែរយើងប្រហែលជា1គីឡូជាងទុកសែនថ្ងៃសៅរ៍ស្អែកហើយយើងងាកមកមើលផ្នែកសាច់យើងវិញដែលខ្ញុំមានមាន់មួយដែលខ្ញុំបបែកមានដុំធំនិងអាដុំទូចទូចនេះ3ប្រអប់អាដុំទូចទូចនេះខ្ញុំទុកឆាឬក៏ស្ងោរធ្វើទឹកស៊ុបអីចឹងទៅហើយមានក្បាលត្រីមានត្រីកាហែមានពងត្រីមានត្រីពោទុកខហ្នឹងហើយមានសាច់ជ្រូកមានសាច់ច្រាមហើយមានចឹងស៊ុបទុកធ្វើទឹកស្លឲ្យកូនចឹងទៅជាធម្មតាអឺត្រីកាហែអីចឹងខ្ញុំប្រឡាក់វាហើយបើខ្ញុំទុកវាអញ្ចឹងណាដល់ពេលយើងត្រូវការយកញ៉ាំយើងវាមានញ៉ាំស្រាប់ហ្មងចំណែកក្បាលត្រីហ្នឹងខ្ញុំគិតថាខ្ញុំនឹងស្លម្ជូរខ្លះហើយស្ងោរជ្រូកខ្លះអញ្ចឹងម្ហូបសម្រាប់អាទិត្យហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលា។